លងមានបំវត្តិអស់ចាយសិល្បៈក្បាច់គុណដែលល្បីក្នុងលោកាប្រទេសជាច្រើននៅក្នុងលោកតែតែពោះសរសើរថាក្បាច់គុណខ្មែរខ្លាំងរៀបដូចដំរីស្រែគ្រាន់តែវាយមកដៃផាំងលាន់ថ្មងលងងក្បាលជង្គង់ហោះកៃឆេះអាចស្លាប់បាត់សងខាយមានវត្តកំទុយកែមកខ្លាំងដូចខ្លាយគ្រាន់តែលឺតែខ្មែរវាយណាខ្លាញ់ញយដូចឆ្មាក្បាច់ខ្មែរអពុតជាខ្លាំងមែនមែនខ្ញុំអាចចេះតែថាបើមិនជឿសាក់មើលទៅខ្លាំងបបិនណាវាយពីមួយទៅមួយគ្មានកែខ្លាញ់ណាណាគ្មានកែខ្លាញ់ណាណាទេយោរត់ក្រោះក្លាប់សក់ឲ្យបកព្រាមឈាមដូចជាពោះអស់ហោឈាមមិនតាមចំមោះស្ទុះហូរទាំងអស់គ្នាអ្នកមើលគ្រប់ឆ្លើយផ្ទះដៃមីនីមនីឲ្យលន់មាត់ពួកគ្នាទៅកម្ពុជាពិតជាខ្លាំងមើលទៅគូប្រកួតសន្លប់ដូចជាប្រៃអាងប៉ះអ្នកខ្លាំងដូចជាប្រៃអាងឲ្យដូចជាដៃអាងយ៉ាងងាយយ៉ាងងាយយ៉ាងងាយយ៉ាសិល្បៈខ្លួនខ្មែរយ៉ាឲ្យសិល្បៈឲ្យសិល្បៈសិល្បៈគុនខ្មែរយាសិល្បៈសិល្បៈគុនខ្មែរបាច់គុនបុរាណខ្មែរជាគេដំណាយពីដូនតាមានប្រវត្តិដ៏យូរលង់មានប្រវត្តិដ៏អស្ចារ្យក្បាច់គុនបុរាណខ្មែរមានចំណងពីណាណាបានបន្សល់ទុកមកឆ្លាក់លើប្រាំងសិលាការពីប្រទេសជាតិមាតុភូមិម៉ែដែនដីដ៏អស្ចារ្យទុកឲ្យក្មេងចំនួនក្រោយហាត់រៀនថែរក្សាព្រៃទៅចងចាំទុកគេដំណាយពីដូនតាកុំឲ្យគុនខ្មែរនេះបាត់បង់លិចលង់ដូចត្រីមច្ឆាបាត់ទៅនៅក្នុងឆ្លែឆ្លាថែគុណខ្មែរឲ្យលបីដឹកបាសីហោះហើរលើវិហារឲ្យមានសាយទៅទូចាំងលោកាឲ្យគេពោសសើរថាអស់ចាមែនអស់ចាមែនអស់ចាមែន